អស់លោកអ្នកនាងជាទីមេត្រីតើគួរជឿដែរឬទេថាប្រទេសចិនគ្មានអ្នកកើតជំងឺ Covid-19 សូម្បីតែមួយអ្នកនៅក្នុងប្រទេសចិន TNM ព័ត៌មានពិតគ្រប់ទីកន្លែងប្រទេសចិននៅថ្ងៃនេះបានអាងថាមិនមានករណី Covid-19 ថ្មីនៅក្នុងស្រុកណាមួយត្រូវបានរកឃើញទៀតទេដែលនេះជាលើកដំបូងបំផុតចាប់តាំងពីជំងឺនេះផ្ទុះឡើងដំបូងកាលពីចុងឆ្នាំ2019នេះបើតាមគណៈកម្មការជាតិសុខាភិបាលចិន NHC ដែលបានបញ្ជាក់ដូច្នេះបើតាម NHC ដដែលករណីឆ្លងថ្មីនៅក្នុងស្រុកជាពិសេសនៅខេត្តហ៊ូប៉ៃមិនមានសូម្បីតែមួយករណីប៉ុន្តែទន្ទឹមគ្នានេះដែរ COVID-19 ចំនួន34ករណីត្រូវបានគេរាយការណ៍ថាសុទ្ធតែជាអ្នកដែលបានឆ្លងនៅឯបរទេសហើយនាំចូលមកប្រទេសចិនហើយក្នុង34ករណីនេះក្នុងនោះមាន21ករណីត្រូវបានគេរកឃើញនៅក្នុងទីក្រុងពីកាំងបន្ថែមពីលើនេះទីក្រុងហ៊ូហានខេត្តហ៊ូប៉ៃដែលជាចំណុចចាប់ផ្ដើមផ្ទុះឡើងនៃវីរុសកូវីដ-19ក៏បានអាងថាមិនមានករណីឆ្លងថ្មីណាមួយនោះដែរនៅក្នុងថ្ងៃនេះខ្ញុំបាទសែមប៊ុនណាពីទូទួអនឡាញ TNM មាននិមូននៅក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយ allergy ខ្ញុំចូលចិត្ត Imbus